បណ្ដាញផ្សាយព័ត៌មានកម្ពុជាវត្តសុសីអំអិនសូមស្វាគមន៍លោកអ្នកនាងមិត្តអ្នកស្ដាប់ទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោនឌីស៊ីសហរដ្ឋអាមេរិកលំដាប់តទៅនេះនាងខ្ញុំវត្តីកញ្ញាសោម៉ាអ្នកស្រីមឿងតុងនិងសហការីយើងខ្ញុំមួយចំនួនទៀតសូមជូនកម្មវិធីផ្សាយនៅព្រឹកថ្ងៃសុក្រទី12ខែឧសភាគ្រិស្តសករាជ2017ដែលត្រូវនឹងថ្ងៃទី រដ្ឋាភិបាលរំពឹងថាកម្ពុជាក្លាយជាប្រទេសដែលមានចំណូលខ្ពស់ រដ្ឋាភិបាលរំពឹងថាកម្ពុជាក្លាយជាប្រទេសដែលមានចំណូលខ្ពស់នៅឆ្នាំ2050រួមជាមួយនឹងដំណឹងសំខាន់មួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់នៅព្រឹកថ្ងៃសុក្រនេះដែរយើងខ្ញុំនឹងមានសេចក្តីរាយការណ៍និងបទវិភាគថ្មីមួយទៀតផ្ដោតអំពីកត្តាសំខាន់ទាំងប្រមូលប្រការដែលមានដឹកនាំខ្មែរគ្រប់រូបគ្រប់ផ្នែកត្រូវតែគោរពតាមដើម្បីអាចជួយបញ្ជាកម្ពុជា កុំឲ្យមានសង្គ្រាមឲ្យបានជួបតែសេចក្តីសុខសន្តិភាពនិងវឌ្ឍនភាពតើមានអ្វីខ្លះចំណុចទាំងប្រមួយនោះលោកនាថាបណ្ឌិតរិទ្ធិពលបំភ្លឺជូនពុស្ដាដើម្បីជ្រាបច្បាស់យើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កម្មវិធីផ្សាយនៃវិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃសុក្រនេះទៅតាមលំដាប់ដោយមេត្រី ជាកិច្ចចាប់ដើមនៃកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃសុក្រនេះនាងខ្ញុំសោមាសូមជូនខ្លឹមសារពិស្ដាទៅតាមលំដាប់ដូចតទៅអ្នកវិភាគមួយចំនួនបង្ហាញការយល់ឃើញថាសង្គ្រាមស៊ីវិលនៅកម្ពុជាមិនអាចកើតមានឡើងទេប្រសិនបើការបោះឆ្នោតខាងមុខជាការបោះឆ្នោតដែលមានភាពត្រឹមត្រូវយុត្តិធម៌តាមយន្តការប្រជាធិបតេយ្យបើទោះបីជាពេលនេះអ្នកនយោបាយខ្លះកំរាមពីការកើតសង្គ្រាមបើខ្លួ
ការថ្លែងរបស់លោកដដែលៗពីលទ្ធភាពអាចទទួលសង្គ្រាមស៊ីវិលឡើងវិញនៅកម្ពុជារបស់មេដឹកនាំកំពុងគ្រប់គ្រងអំណាចនេះគឺមានរយៈពេលមិនដល់មួយខែទៀតទេការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់និងចាប់ដើមឡើងការពីថ្ងៃទី10ខែឧសភាលោកហ៊ុនសែនបានប្រមានខ្លាំងៗដោយមិនចំឈ្មោះតែទំនងសម្ដៅទៅលើគណៈបកសង្គ្រោះជាតិថាប្រសិនបើគណៈបកនេះឈ្នះឆ្នោតនោះសង្គ្រាមអាចនឹងកើតមានឡើងនៅកម្ពុជាអ្នកវិភាគអាចក្រេ
ប្រឆាំងនឹងលទ្ធផលបោះឆ្នោតដែរដែលលោកវិភាកថាប្រព័ន្ធបោះឆ្នោតនៅពេលនេះអាចទុកចិត្តបានហើយលោកថាខុសពីការបោះឆ្នោតនាពេលកន្លងទៅ แต่การบอกชาวเก่านี่คืออาจรับผิดชอบนั่นคือบางสภาหล่อเชียงคืออาจสมได้ในชั้นแก่หรือว่าปัจจัยตลาดนี้บางชั้นเชียงหายคือนั่นคืออาจจะได้เชื่อใจเชียงเมืองในระดับการต่อว่าบาดแผลจะได้รู้ตรงใจทุ่มดูการปีชั้นปีก่อนอับใบดูแค่ระดับเอาเงินการเชื่อใจหรือปัจจัยมือเลี้ยงแต่ ขณะปะนาม้วยมันประตูสกอตนั่นก็อาจมีปฏิกรรมอันเชิงใจมาศาสตราจารย์วิเชียรสังโยบายหลวงแอมสวรรณราปันหลักหลังทาลัตเพียบในสังเกตมันขนมสกคือมันอาจเกิดมีนุตีได้โลกวิเพียรหากัมพูชีเป็นนิคมีนกรมอุตยมหรือกองกำลังประชังประดับอาวุธมวยนานุตีใต้โลกมาประมาณเมื่อท่าประสันการสังเกตเนื้อเปลือกได้ขณะปะประจิจุนจันชนาวโดยอวัยวะโลกคนแสนไทยนุโลกท่าคือเชียร์สังเกตได้กล่าวลังปีกาอ้อยอ้าวได้บริติตัวเอง โดยสารการกำลังมาสร้างมาค้างที่เรามีกำลังไอ้ต่อแต่งหรือเปล่าตัวแต่การนับทุกตัวก็มีจลนาเส้นความโตรมีนเลยแต่ระบบในทางไกลประเทศนั้นมีอุปถัมภ์เสร็จจากจุดนี้ครั้งให้กดความโตรมาค้างครั้งอันนั้นก็พอวัดพอไอ้มันตัวไปเจอจุดบริจิตสังเกตมาเลยนี่ก็กำลังเรียนแต่มาค้างเรื่องไอ้เจอสังเกตจุดบริจิตนะอันเรียนไปให้สำหรับการปฏิบัติมันทางการเทียบมวยวีตรงสาวจีนปฏิจจคังจังสังเกตจุดบริจิตคังก็ เราจะต้องพยายามมันเพียนในเจตจำนงฝืนฝืนจะคือเราพยายามบำบัดเล็กๆในการในที่เปลี่ยนเปลี่ยนโดยไทยแซงปีปอนใบหรือก็ลายโจมเอาไอ้ทำการในนั้นอาจเมียนจุ่มจะจัดการเรื่องขนาดไหนอันนี้ก็ถ้าดูที่เหมือนตอนเมียนจะรอนไอ้ตัวไอ้ตัวเอง
ដោយគ្នានេះដែរអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនីបានលើកឡើងថាលទ្ធភាពនៃសង្គ្រាមដែលអាចកើតមានឡើងកម្ពុជានេះលោកវិភាកថាមិនអាចកើតមាននោះទេដោយលោកថាតាមសមត្ថភាពរបស់បពប្រឆាំងគឺមិនអាចនាំឲ្យកម្ពុជាធ្លាក់ក្នុងភ្លើងសង្គ្រាមនោះឡើយតែលោកវិភាកថាអ្វីដែលលោកហ៊ុនសែនប្រមានពីសង្គ្រាមញឹកញាប់នេះលោកថាអាចមកពីលោកហ៊ុនសែនបារម្ភពីផ្ទៃក្នុងរបស់ខ្លួនទៅវិញនោះទេលោកមាសនីប
ហើយពីសង្គ្រាមបើពលរដ្ឋលែងគ្រប់គ្រងបាក់ខ្លួននោះប៉ុន្តែយើងមានការសង្ស័យមួយថាសម្ដេចនាយកប្រហែលជានឹងដឹងតាមរយៈប្រព័ន្ធចារកម្មអាចនឹងថានឹងមានកងទ័ពកងកម្លាំងស្ដាប់អាវុធមួយចំនួនប្រហែលជានឹងមានស្មោះត្រង់ជាមួយនឹងគាត់ទៀតទេអញ្ចឹងបានគាត់ចេះតែប្រកាសពីសង្គ្រាមនឹងម្ដងហើយម្ដងទៀតណាព្រោះសង្គ្រាមគឺថានឹងនិយាយពីសង្គ្រាមគឺក៏តែមានកម្លាំងស្ដាប់អាវុធពីរតទល់គ្នា ហើយបើសិនណាជាមិនកំពុងស្ដាប់អាវុធនៅស្មោះត្រង់ជាមួយគាត់រហូតអានឹងមិនមានសង្គ្រាមអីទៅរួចទេមានអាការដណ្ដើមអំណាចតែម្ដងបើសិនជាចាញ់ឆ្នោតបើមិនចាញ់ឆ្នោតវាមានតែការដណ្ដើមអំណាចតែហាក់ដូចជាគាត់មើលមកទម្រុយមកវាមានអាចមានការបះបោអីផ្អើវ៉ាប្រឆាំងអីហ្នឹងណាតែសម្រាប់ខ្ញុំមិនហាក់ដូចជាមើលទៅមិនឃើញមានស្អីដែលថាជាអាចកើតទៅជាសង្គ្រាមកើតទេអីចា គួររំលឹកថាព្រះមហាក្សត្រកម្ពុជាតាមរយៈសារលិខិតមួយច្បាប់របស់ព្រះអង្គចុះថ្ងៃទី20ខែកុម្ភៈព្រះអង្គបានជំរុញទៅកាន់ប្រជាពលរដ្ឋខ្មែរគ្រប់រូបឲ្យទៅបោះឆ្នោតនាពេលខាងមុខដោយប្រើប្រាស់សិទ្ធិសេរីភាពរបស់ខ្លួនទៅតាមសតិសម្បញ្ញៈនិងសុំកុំឲ្យមានការព្រួយបារម្ភពីការគាបសង្កត់ការគំរាមកំហែងឬក៏សម្លុតពីជនណាម្នាក់ឬក៏បាក់ណាមួយឲ្យសោះ គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានឯកដឹងថាទឹកថ្នាំជ្រលក់ដៃបម្រើឲ្យការបោះឆ្នោតនៅកម្ពុជាទិញពីក្រុមហ៊ុនធំមួយនៅប្រទេសឥណ្ឌាពិតជាលៀងជ្រះបើគេយកទឹកថ្នាំលាបសក់យកមកដោះលាងនោះ អ្នកនាំពាក្យគរជបលោកហងពុធាបានបញ្ជាក់ថាតាមការពិសោធន៍ទឹកថ្នាំដែលទិញពីប្រទេសឥណ្ឌានេះពិតជាលៀងជ្រះមែនប៉ុន្តែលោកថាបញ្ហានេះគរជបបានជួយដំណឹងទៅក្រុមហ៊ុននោះវិញហើយដើម្បីស្វែងរកដំណោះស្រាយធានាដល់ការទុកចិត្តបានទៅលើការបោះឆ្នោតនៅកម្ពុជាលោកហងពុធាបានអះអាងថាបើទោះបីជាបញ្ហានេះត្រូវបានរកឃើញក៏ដោយលោកថានឹងមិនធ្វើឲ្យប៉ះពាល់ដល់លទ្ធផលបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់នាពេលខាងមុខទេដោយលោ
ដែលមានការប្រើប្រាស់ បើគេយកសារធាតុគីមីម្យ៉ាងសម្រាប់លាបសក់យកមកលាងជម្រះនោះខំហ្វ្រែលពេលនេះក៏បានជំរុញឲ្យកូនជបពិនិត្យអំពីករណីនេះឡើងវិញដើម្បីទប់ស្កាត់កុំឲ្យជនខលខូចបន្លំទៅបោះឆ្នោតបានលើសពី1ដងប៉ុន្តែការប្រកាសរបស់ខំហ្វ្រែលនៅពេលនេះត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រមានថាជាការធ្វើឲ្យប្រជាជនកម្ពុជាលោកសុកអេសានអះអាងថា លោកហាក់មិនពួយបារម្ភអំពីករណីរកឃើញនេះទេដោយលោកថាប្រជាពលរដ្ឋរបស់ឆ្នោតមិនដែលដាក់ថ្នាំលាបសក់ទៅជាមួយឡើយដ៏មេឃុំអាយ៉ងយួនដើម្បីការពារខ្លួននិងប្រទេសជាតិឲ្យបានរួចផុតពីការលេបទឹកដីនិងបំបត្តិពុជសាស្ត្រ ដោយឡែកពាក់ព័ន្ធជាមួយនឹងរដ្ឋាភិបាលកម្ពុជារំពឹងថាដោយសារអត្រាកំណើនសេដ្ឋកិច្ចរងមាំកម្ពុជានឹងក្លាយជាប្រទេសមានចំណូលមធ្យមនៅឆ្នាំ2030នៅឆ្នាំ2050នៅក្នុងពិធីបើកវេទិកាស្តីពីហួរទី11ខែឧសភាឆ្នាំ2017នៅរាជធានីភ្នំពេញក្រុមប្រធានបទយុវជនបច្ចេកវិទ្យានិងកំណើនការធានាពីគុណប្រយោជន៍ផ្នែកប្រជាសាស្ត្រនិងឌីជីថលរបស់អាស៊ានលោកនាយករដ្ឋមន្ត្រីហ៊ុនសែន បានថ្លែងថាកម្ពុជាបានសម្រេចកាត់អត្រាកំណើនសេដ្ឋកិច្ចប្រមាណ7%ក្នុងមួយឆ្នាំពីឆ្នាំ1694ដល់ឆ្នាំ2016និងព្យាករថាកម្ពុជានឹងក្លាយជាប្រទេសមានចំណូលមធ្យមនៅឆ្នាំ2030និងព្យាករថាកម្ពុជានឹងក្លាយជាប្រទេសមានចំណូលមធ្យមនៅឆ្នាំ2030លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានមានប្រសាសន៍ថាដោយសារតែកំណើនសេដ្ឋកិច្ចដែលត្រូវបានព្យាករថានឹងបន្តរឹងមាំនៅពេលខាងមុខ
លោកថាកម្ពុជានឹងក្លាយជាប្រទេសដែលមានចំណូលខ្ពស់នៅឆ្នាំ2050លោកនាយករដ្ឋមន្ត្រីថាការរំពឹងដូចនេះដោយសារតែកម្ពុជាជាប្រទេសមានសេដ្ឋកិច្ចតូចនិងបើកចំហមានការគ្រប់គ្រងបំណុលសាធារណៈល្អប្រសើរនិងកាត់បន្ថយភាពក្រីក្រឆាប់រហ័សលោកថានេះហើយគឺជាមូលហេតុសំខាន់ដែលនាំឲ្យកម្ពុជាអាចចូលរួមធ្វើសមាហរណកម្មនិងតបជាប់នៅក្នុងតំបន់ការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីធ្វើឡើងនៅក្នុងវេទិកាពិភពលោកស្ដីពី
ចាប់ពីថ្ងៃទី 2 ខែមិថុនាឆ្នាំ 2017 អ្នកនាងមនស្ដាប់ជាទីមេត្រីលោកវាគ្មិនកិត្តិយសនៃវិទ្យុ CMN នៃនទីស្វែងយល់អំពីកិច្ចព្រមព្រៀងសន្តិភាពនៅទីក្រុងប៉ារីសដើម្បីកម្ពុជាថ្ងៃ 23 តុលាឆ្នាំ 2016លោកបានវិលត្រឡប់មកជួបលោកអ្នកនាងមនស្ដាប់ជាថ្មីទៀតតាមការសន្យាកាលពីសប្ដាមុនថ្ងៃសុក្រតែជាដំបូងនាងខ្ញុំសូមជម្រាបសួរលោកវាគ្មិនលោកនថាបណ្ឌិតរិទ្ធិពលប្រធានអង្គការសង្ឃៈប្រជាជាតិយើងឬអង្គការអ៊ុំនីអ៊ីនធឺណាសិនណែលជ
จ้าอกุญชรานโลกจำเรียบสัวเดี๋ยวเรานี่ส่งเจนโลกจำเรียบโลกเนี่ยสนามวิพีในประเทศอับบัดบรรดาปีไทยศักดิ์สัปดาห์มนต์ในโลกสัญญาส่งเจนโลกจ้าว่าจำอกุญว่าจีบทามเพียงส่งจำเรียบสัวเดี๋ยวเอาโลกเนี่ยทำไมสลายจุดยืนจากอ๊อกลงอุปโลกอย่างทำไมยืนเราอันนี้สมมติอย่างทำไมยืนเราขนมปกติเมตุภูมิกัมพูชีจิตใจหรือว่าอย่าง ไม่นักเรียนการประชาเรียนการเป็นของวันเรียนการอุปโภคบริโภคครูซาดิยุ่งไทยมองเอาสังคมประเทศเยอะเนี่ยเราเอาแบบครูแฝงพยายามตายเราอายุชีวิตไปเชียร์ไทยหมดเมาสถานการณ์ตัวเชาะไทยจะนักเรียนมาแข่งกับเรียนกับไทยถ้าเรียนจบมือตีแข่งกันแบบประชาชนนักเรียน
ស្វាទី
ยุบยุโรคเป็นแบบมาโซ่มาเล็กแต่สมัครตรง
ខ្លួនឯងក្រុមខ្លួនឯងនឹងគឺនាំដោយមានការឆ្លោះឆ្លងគ្រោះថ្នាក់ខូចខាតប្រយោជន៍ប្រទេសជាតិប្រយោជន៍សង្គមប្រយោជន៍កលា
ដោយការកែលម្អស្របតាមយ៉ាងដែលយើងបានត្រិះរិះពិចារណា
ខ្លួនឯងនិតរំសង្គមខ្មែរស្នេហាជាតិរបស់ខ្លួនឯងហើយត្រូវតែមានសេចក្តីក្លាហានជប់មិនដែលមិនឡើយឲ្យប្រទេសជាតិកម្ពុជាយើងគេនាំគ្នាឲ្យធួរទឹកទីអស់ហើយជៀសវាងឲ្យខានតែបានកុំឲ្យប្រទេសជាតិមានសុភមង្គលជាស្នេហារបស់យើងជាគេតម្លៃ
ជាសិមអិនសូមថ្លែងអំណរគុណដល់ជ្រើសជ្រើសចំពោះលោកអ្នកថាបានរកចិត្តពលប្រធានអង្គការសង្ឃៈប្រយោជន៍ជាតិយើងឬអង្គការអំនីអ៊ីនធឺណាសិនណលដែលលោកបានផ្ដល់បទវិភាកលំអិតអំពីគុណសម្បត្តិលក្ខណៈនៃមេដឹកនាំល្អនោះសូមអរគុណច្រើនលោកបាទសូមអរគុណច្រើនខ្ញុំជូនពរបាទកុំអន់ជាងសត្វគោក្របីស្លាប់ទៅទុកស្នែងស្បែកចំណែកដំរីទុកភ្លុកវាយើងជាមនុស្សទាំងអស់គ្នាបានអ្វីទុកជាកេរដំណែលឃើញមានសោះឆ្អឹងគ្រប់តែគ
trail, มันปุ๊มันเจ้าเรียกกำแพงประแหลโรคเกาอ่อนเชียงสัตว์เต้าตุกจำเนสนาได้สร้างประดิษฐ์ในประสาทกระดับเตียงจริยาการปฏิบัติปุ่งปุ่งเชียงสัตว์เติบกรอนบ้างตุกเกอเอาโกนกลัวคลาได้ตุกจูนจิตขมายเติบประสาทตุกจูนสัตว์โลกเมียนไว้สมาประสาทเลือดลุกนองโลกา ให้นี่ผู้ยืนแต่งออกนี่เต้าคอมมันนี่มันนี่กลายอัตมาสร้างครูนอ่อยล้อเมียนคลำสามุนออกจีวาตกสนาใบเล่นเนี่ยเนียงมันเนี่ยสนับจิตติเมตรัยกำนับบทบาทในโลกเนี่ยเนียงเติบแต่บานสนับอมันมันเมียนจำนองเชิงถ่ากำอ้อนเชียงสัตว์เนี่ยปนล้างได้ประดับจิตกุลเงินเพ้นจิตประซองจ้าวซาวยอังกงนวัดปฏิวงศ์เนี่ยจิตประกรองปริในปฏิบารังเนี่ยเนียงมันเนี่ยสนับจิตติเมตรัยมันนั่งมันจับการวิธีสายในปรกนี้เนียงขยมวัดไตนั่งสหการยืนขยมแต่งออกสมจุนปอสมอ้อ